ំឈ្មោះជឿនខ្ញុំមានលំពេងទឹកអាចពន្លត់ភ្លើងជួយសង្គ្រោះមនុស្សបានខ្ញុំជាអាម៉ាខ្ញុំឈ្មោះលក្ខខ្ញុំមានខែទឹកអាចការពារមិនឲ្យភ្លើងឆេះផ្ទះបានទៅយ៉ាងម៉េចពុកណែពុកមើលតាបង្អួចមិញស្មានតែមានតបពីបុរាណហ្នឹងកូនកូនមិនទាន់ចូលគេទេចាពុកបាទអូនាងមានតបជាគៀនអ្នកអស់ប្រេងហើយណែចាំពុកចាក់ប្រេងឲ្យណាចាពុកពុកកំតុនអូភ្លើងពុកទៅដៃត្រូវលឿនផងម៉ាយឯងអស់មកមកកូនភ្លើងលត់ឲ្យបានហើយណាប៉ុន្តែយ៉ាងណាពុកទៅតែត្រាំដៃរបស់ពុកក្នុងទឹកហ្នឹងឲ្យបានកន្លះម៉ោងដែរចូលកុំចាក់ប្រេងនៅពេលដែលមានភ្លើងកំពុងឆេះសូមយល់ដឹងកុំឲ្យរលាកភ្លើង